គេពូវាខ្ញុំចាំមួយមួយនិយាយច្បាស់និយាយមួយខ្សឹងខ្សៃខ្សឹងខ្សៃខ្សឹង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 ចេញតែខ្សឹងវាខ្សឹងខ្សឹងខ្សៃខ្សៃឥឡូវប្រហែលបន្តិចពាក្យនៅក្នុងហ្នឹងខុសតែមួយឯងយកតែមួយហ្នឹងដូរដាក់ពាក្យផ្សេងត្រូវហ្មងដាក់អក្សរផ្សេងត្រូវពាក្យមែនអក្សរច្រឡំពាក្យខុសតែអក្សរមួយឯងអូពូឡូបអឡូតអក្សរមិនស្រាក់ណៃហេបើប្រាប់តែអក្សរឯងអាយសួរច្រើនដូចម៉ាក់ឯងចឹងហ៎អូកោអខកដាក់សអសអត់ត្រូវទេមកអ៊ូខៅមកនេះជាប់រូបអើយពុកលេងណាមកពុកហឹមវាក្រៅទូឲ្យលេងតែដូរគ្នាហ្នឹងឯងអត់ដឹងទៀតអត់ដឹងទៀតអត់ក៏អត់មានជើងសពុកអត់ត្រូវទៀតឥឡូវអស់ចិត្តហើយអស់ហើយចិត្តអស់ហើយណាដូរអសនៅដាក់អសនណសិនហឹមពាក្យណបានត្រូវជាទូទៅអីគេទៅសេទៅសេតែអសនណណណអសនណណសញោពាក្យបារម្ភខុសត្រង់ណាមិញនេះសោយស្រួលឥឡូវសោយលែងស្រួលបារម្ភពូជុំមកទៅបារម្ភពាក្យហ្នឹងខុសខុសខុសត្រង់ណាហ៎រោហ៎មិនឡើងដល់6នេះនេះអានេះចូលអាឯងដកឯងចេញមួយនិយាយអត់ចេះស្ដាប់គ្នាទៅណោះអាខាងអាពេលក្រោយគាត់ឲ្យលេងហ៎និយាយអត់ចេះស្ដាប់ឯងតោះបារម្ភមែនពាក្យហ្នឹងខុសពាក្យហ្នឹងខុសឥឡូវខុសខុសត្រង់ណាខ្លះបើអត់ដឹងទេទៅក្រោយខុសសនណនឹងសញ្ញោគសនណនឹងសញ្ញោគអត់ត្រូវទេពាក្យហ្នឹងខុសច្រើនខុសជើងម៉ោហើយសញ្ញោខុសជើងម៉ោហើយសញ្ញោអត់ត្រូវទៀតខុសសញ្ញោខុសសញ្ញោមួយឯងបាទអត់ត្រូវទៀតផ្លេចជើងផោត្រូវមានជើងផោមែនជើងផោជានោះកន្លែងណាជានោះអាឡាក់អហមនេះអហមនេះជានោះកន្លែងណាក្រោមអីគេនេះហោមកសោកម៉ោនេះអត់ត្រូវឯងសល់សល់នំណែបាននំទីអត់មកទៅអ្ហាអឺហាបកឡៃណាមានអារម្មណ៍ទេណាមួយបារម្ភមួយអារម្មណ៍ខុសគ្នានេះមកបណ្ណាពូពូមកជុំហ្នឹងឥឡូវអស់ចិត្តហើយហើយហ៎បារម្ភស្រួលអស់ហើយបារម្ភណាឥឡូវពូប្រាប់បារម្ភបរស្អារោនឹងមើជើងផោតែប៉ុណ្្នឹងឯងណែតោះតោះតទៀតចំនួន2ខុសត្រង់ណាគូចំនួន2ផ្លេចដាក់សរោពីក្រោយគេផ្លេចដាក់សរោក្រោយអសពោដាក់សអ៊ីអើត្រូវពីទីតោះតោះតោះអញ្ញាមដាក់ក្នុងស្បានពាក្យពេចខុសត្រង់ណាអានេះញ៉ាំអត់ពីអត់មានស្បានញ៉ាំមិនយកពាក្យពេចខុសត្រង់ no say អឺ no say no ហ៎ខុស no កន្លែងលេខ3ហ្នឹងមែនហើយដាក់ស្អីគេមិនត្រូវដាក់សញ្ញោដាក់សញ្ញោសញ្ញាហ៎ណាត្រូវតោះប៉ុនខុសអីណាប៉ុនខុសប៉ុនប៉ុនណៃស្ងៀមអត់មានឲ្យខ្សឹបសៀវគ្នាទេអីតិចក៏ដឹងទៀតរៀនឡងហើយរៀន
ប៉ុនអឺអត់មានសអូអីណាអត់ត្រូវទេមនលោកអសររត់ចាក់អើលោកជើងរត់ចោលដាក់ជើងហៀដាក់ជើងញោហើយជើងហៀជើងយោអត់ត្រូវតើទុនលឹងពាកសំដីខុសអីណាពាកសំដីលឿនមួយខុសអាដលពេកដាក់ទៅអ្ហាអាដលនឹងពេកដាក់រងអត់ត្រូវទេបណ្ណាម្ដងពាកសំដីសំដីអឺខុសនេះខុសស្រាអមខុសដលអឺសមមើចឹងដលដាក់ស្អីសនឹងមើចឹងដលដាក់ស្អីហ៎អើត្រូវតើតើទៀតលក្ខណៈខុសឡើយណាអេនៅណាចាក់បាស់លឺលឺអីខុសត្រង់លឺលឺត្រង់ណាខចឹងខអូចាស់ចាស់និយាយគេលឺបែមកនិយាយចង់ប្រេះជាងទៀតមកតទៀតខុសត្រង់ណាខចឹងខខុសជាងខបាទអត់ត្រូវទេលក្ខណៈអត់ដឹងទៀតហេងលក្ខណៈហេអត់ដឹងទៀតចុះហេខុសត្រង់ណាហៅហ៎អើហៅឡៃយើហោខោអសខបាទដូរដាក់អសអីដូរដាក់អសអសអីលក្ខខខណាហើយលក្ខមួយហើយអូហើយហើយហើយអានឹងពាកត្រូវឯងអត់ត្រូវបើប្រើតែពាកខុសឯហ្នឹងអត់តុងមកលក្ខណៈខុសឡើយណាហឹមដឹងបានលុយអើយចេញចេញណាតែជឿមើលចេញខខដាក់អសកញ៉ាត្រូវបានលុយបានវាមែនទេសាំងណាស់នេះសាំងកសីសាំងកសីខុសឡើយណាកសីខុសអឺងោជើងកងោជើងកអេអឺខុសជើងកអត់ត្រូវទេតោះអឺអីគេពូសាំងកសីដៃសាំងកសីយើងនោះដៃតបោលោកអូហើយណៃនេះហើយសោងោសោជើងកនឹងកត្រូវសោនឹងងោជើងកហើយណៃនេះកមានអសរនៅអញ្ចឹងមានអសរកវិញទៀតបាទអត់ត្រូវទេភ្លេចដាក់ស្អាតអត់ត្រូវទៀតសាំងកសីសាំងកសីកសីអើសាំងកសៃមិនភ្លេចកដល់ស្អាតហ៎សាំងសាំងកសៃអូខោសងើហើយសដល់ស្អាងមានទេអត់ត្រូវច្រឡំអឺច្រឡំអូឡៃណាខោហាំងខោងើជង្កខោជើងខោងើជង្កអត់ត្រូវទៀតខោជើងកហើយសដាក់សាអាំអត់ត្រូវទៀតពូមកចុំអីពូអូ
ទូអូអស់ចិត្តហើយអស់ចិត្តហើយឥឡូវពូប្រាប់អស់ចិត្តឆ្លើយប៉ុណ្ណាពីណាគេអត់ទាន់អស់ចិត្តណាបើអស់ហើយមកចាំស្ដាប់សូដាក់សញ្ញោគសញ្ញាពីលើខ្វះតែសញ្ញោគសញ្ញាពីលើមួយទេថែមតែអានឹងទៅត្រូវហើយអឺតោះតទៀតអឺរក្សាទុកខុសអីណាអូលោកញោមសញ្ញាញ៉ៅណាត្រូវត្រូវនេះខាងឆ្វេងទៅ